បាទថ្ងៃនេះយើងមករៀនបទផាត់ឈីខ្លែបន្តបាទវគ្គទី2ណាព្រោះយើងបានរៀនវគ្គទី1ឬហើយបាទហើយវគ្គទី1យើងមកដល់ត្រឹមណាបាទយើងចប់វគ្គទី1គឺត្រឹមណាឥឡូវយើងបន្តចូលវគ្គទី2តើចូលវគ្គទី2យើងចាប់កូនដៃមកទងទី7បាទទងទី7ចូលដៃនៅលើកទងទី5មកបាទយើងកេះកេះទងទី7មុន7 5 7 5បាទដបងណា7 5បាទ7 5 7 4 7 5 7 4 7 5 7 4ខ្ទង់ទី4តែប្រកេតដៃខ្ទង់ទី5ហ៎កេះខ្ទង់ទី4ប្រកេតដៃមកខ្ទង់ទី5បាទបាទទី3បាទកេះដូចខ្ញុំយ៉ាងម៉េចបាទខ្ទង់ទី4ប្រកេតដៃខ្ទង់ទី5 3 4បាទកេះខ្ទង់ទី3គ្រប់ខ្ទង់ទី4បាទដូចខ្ញុំយ៉ាងម៉េចរូដៃមកខ្ទង់ទី7បាទកេះពីដងខ្ទង់ទី5ខ្ទង់ទី7ខ្ទង់ទី5ពីដងខ្ទង់ទី7ខ្ទង់ទី5ទៀតបាទបាទ8 7 8ម្ដង7ពីរដងបាទ10 8ពីរដង10ម្ដង8ម្ដងបាទ11 10បាទខ្ទង់ទី11ឬខ្ទង់ទី10ខ្ទង់ទី12បាទរួចខ្ទង់ទី12ជាស្រ័យម្ដងទៀតខ្ទង់ទី11ខ្ទង់ទី10ខ្ទង់ទី11ខ្ទង់ទី12 11 1012 11 10 11 8បាទ7 5បាទ5 7បាទត្រឹមនេះចុះអឺប្រហែលជាមើលអត់យល់ទេមើលទៅដោយសារតែផាត់ជីខ្លាយគឺពិបាកក្នុងការចាប់បាទជាពិសេសគឺរៀនរបៀបនេះគឺពិបាកក្នុងការចាប់បាទខ្ញុំធានា100លើ1000បាទនៅក្នុងការចាប់រៀនបទផាត់ជីខ្លាយ
បើរៀនរបៀបខ្ញុំរៀននេះគឺពិបាកក្នុងការចាប់តែរបៀបដែលងាយរៀនអឺយើងចាំបត់បាទចាំបត់ហើយយើងចំណាំខ្ទង់បាទយើងចាំខ្ទង់អាហ្នឹងគឺងាយនឹងរៀនតែមកបាទដាក់ទៅដល់ឆាប់ចេះតែបើរៀនរបៀបនេះពិបាកណាស់បាទដូចខ្ញុំនិយាយអញ្ចឹងគឺថាពិបាកអញ្ចឹងខ្ញុំប្រាប់បងប្អូនតាមខ្ទង់ហើយបងប្អូនមើលដៃខ្ញុំតែកេះនេះខ្ញុំកេះខ្ទង់ណាខ្ញុំកេះប្រមាណគ្រាប់ខ្ទង់ណាខ្ញុំកេះប្រមាណគ្រាប់បងប្អូនមើលបាទខ្ញុំអត់ប្រាប់បងប្អូនទេណាដៃដែលកេះនេះបាទព្រោះវីដេអូមុនមុនគឺខ្ញុំបង្ហាញខ្ទង់បងប្អូនថាអត់ឃើញដៃកេះបាទតែមាត់ខ្ញុំប្រាប់ថាអានោះយើងកេះឡើងកេះចុះកេះឡើងកេះចុះតែបងប្អូនថាចង់ឃើញដៃកេះឥឡូវឲ្យឃើញដៃកេះតែខ្ញុំអត់ប្រាប់ថាខ្ញុំកេះចុះឬកេះឡើងទេបាទជាវាក្នុងការភ័ន្តបាទសារជាថ្មីម្ដងទៀតបាទបន្តពីវគ្គទី1បတ်ផាត់ជាខ្លាយឥឡូវវគ្គទី2បាទតួនទី7តួនទី5បាទទី7 5 7 4 7 54 7 5 7 4ទួនទី4បកេតដៃមកទួនទី5ទួនទី3ទួនទី4បាទបាទទួនទី4កេតដៃទួនទី5ទួនទី3ទួនទី4កេតដៃទួនទី5ដូចនេះព្រោះហើយទួនទី4ទួនទី3អធិស្ឋានទួនទី3គ្រប់ទួនទី4បាទរੂដៃមកទួនទី7ទួនទី5ទី7 5បាទ7 5ទី8 7ទី10 8ទី11ទី10ទី12 1110 12 11 10 11បាទអធិស្ឋានដងទៀត12បាទ12 11 10 11 10 8 107 8 5 7បាទប្រកេតដៃទួនទី4ប្រកេតដៃទួនទី5បាទបាទអញ្ចឹងត្រឹមនេះសិនចុះបាទអញ្ចឹងវីដេអូនេះមាន
ប្រហែលប៉ុណ្្នេះទេបាទសូមអរគុណ